សូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជំរាបសួរបងប្អូនជនរួមភាសានេះគឺជាវីដេអូដែលខ្ញុំសូមធ្វើការចែករំលែកការអានសៀវភៅក្បាច់ខ្មែរចាសៀវភៅនេះគឺជាសៀវភៅមួយដែលនិយាយអំពីការស្រាវជ្រាវទាក់ទិនជាមួយនឹងក្បាច់បុរាណរបស់ខ្មែរដោយមាននិយាយអំពីក្បាច់អង្គរក្បាច់ភ្ញីទេសភ្ញីភ្លើងវល្លិភ្ញីផ្កាយក្បាច់ភ្ញីភ្លើងភ្ញីវល្លិហើយក្បាច់នឹងតម្រងផ្សេងផ្សេងទៀតដូច្នេះនៅក្នុងវីដេអូនេះគឺជាវីដេអូទី2ដែលខ្ញុំសូមធ្វើការចែករំលែកបងប្អូននៅក្នុងចំណងជើងមួយហៅថាតម្រងក្បាច់មូលដ្ឋានចាដែលខ្ញុំសូមផ្ដើមអាននៅតម្រងក្បាច់មូលដ្ឋាននេះដូចតទៅតម្រងក្បាច់មូលដ្ឋានបើសង្កេតមើលទៅលើតម្រងនិងឈ្មោះដែលគេដាក់ឲ្យក្បាច់ខ្មែរនីមួយនីមួយឃើញថាភាគច្រើនតែងមានទំនាក់ទំនងទៅនឹងធម្មជាតិដូចជាសត្វរុក្ខជាតិដែលមានដើមស្លឹកផ្លែផ្កាជាដើមនឹងប្រើគេដកស្រង់រូបរាងអ្វីអ្វីពីធម្មជាតិទាំងនោះមកច្នៃរចនាហើយយកទៅធ្វើជាក្បាច់និងប្រើប្រាស់តាមវត្ថុឬទីកន្លែងផ្សេងៗតម្រងមូលដ្ឋានមួយចំនួនមានឈ្មោះនិងរូបរាងដើមដូចទៅនឹងធម្មជាតិខ្លះជួនកាលក្បាច់ខ្លះគួសំទោសគួរួចហើយមានតម្រងដូចទៅនឹងអ្វីមួយក្នុងធម្មជាតិគេដាក់ឈ្មោះតាមធម្មជាតិនោះទៅរូបរាងក្បាច់ខ្លះមានលក្ខណៈជាក្បាច់តែម្ដងដោយពុំមានការកែច្នៃច្រើនទៀតទេតែខ្លះទៀតមានការកែច្នៃដោយបំបែកទៅតាមវិធីផ្សេងផ្សេងរូបរាងដើមគឺជាទម្រង់ខាងក្រៅឯផ្ទៃខាងក្នុងគេអាចកែច្នៃឲ្យคล้ายទៅជាក្បាច់អ្វីមួយទៅតាមវិធីចែកឬឆែកមួយទម្រង់ត្របកឈូកចំពីមុខនិងស្លឹកពោ2ទម្រង់ត្របកឈូកចំហៀងឬកន្ទុយហង3ទម្រង់ក្បាច់ភ្ញីទេស4ទម្រង់ក្បាច់ភ្ញីភ្លើង5ទម្រង់ទ្រនងនាគ6ទម្រង់សំបកទំពាំង7ទម្រង់ពងត្រី8ទម្រង់ហៀន9ទម្រង់វងហៀនឬគូតខ្ចង10ទម្រង់ក្បាច់ថ្មិញត្រី11ទម្រង់ក្បាច់ថ្មិញក្របី12ទម្រង់ក្បាច់កេសរ13ទម្រង់ក្បាច់ជញ្ជាំង14ទម្រង់ក្បាច់ចាក់ចាន់សំទោស13ទម្រង់ក្បាច់កញ្ច្រាំង14ទម្រង់ចាក់ចាន់15ទម្រង់ផ្កាចាន់ឬដកចាន់16ទម្រង់ពុនីពុនចាអញ្ចឹងបងប្អូននេះគឺជាអត្ថបទដំបូងទម្រង់ក្បាច់មូលដ្ឋានដូច្នេះទម្រង់ក្បាច់មូលដ្ឋានយ៉ាងហោចណាស់មានចំនួន16ទម្រង់ជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមត្រាប់ហ្វាយបង្គំលាសូមជំរាបលាបងប្អូនជំនុំភាសាចង់បាននៅសៀវភៅក្បាច់ខ្មែរនេះគឺបងប្អូនអាចដាក់លេខទូរស័ព្ទនឹងតាក់ទងខ្លួនឯងបាទខ្ញុំនឹងដាក់លេខទូរស័ព្ទនៅខាងក្រោមវីដេអូមួយនេះ